ដីអតិថិជន MF Team នៃទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលថ្មីសម្រាប់ណែនាំជូនអតិថិជនទាំងអស់គ្នាហើយផលិតផលថ្មីមួយប្រភេទនោះគឺមានឈ្មោះថា Stem Serum គឺជាផលិតផលដែលជំនួយមុខរបស់អស់លោកអ្នកសម្រាប់ដែលគ្នាដែលគាត់មានបញ្ហាមុខជ្រីវជ្រួញគាត់មានបញ្ហាមុខមិនស្រស់ថ្លាឬក៏មុខរបស់គាត់នឹងគឺអាចនិយាយបានថាមុខគាត់នឹងគឺមានសភាពចាស់ជាងវ័យអញ្ចឹងណាចាគាត់អាចប្រើប្រាស់ជាមួយនឹងផលិតផលថ្មីដែលមានឈ្មោះថា Neogen Stem Serum នេះសម្រាប់ជួយបំរុងស្បែករបស់គាត់ព្រោះថាវាអត្ថប្រយោជន៍ពិសេសមែនតើព្រោះថាវាធ្វើមកពីលំអងផ្កាជាច្រើនប្រភេទរួមផ្សំគ្នាបង្កើតបានជាសេរ៉ូមមួយដបនេះវាជួយរើបញ្ហាមុខជ្រីវជ្រួញនិងជួយពង្រឹងស្បែករបស់យើងពីការចាស់ជាងវ័យសម្រាប់សាច់វាខាងក្នុងវិញគឺកាន់តែអស្ចារ្យទៀតហើយព្រោះថាចែកសាច់របស់វានឹងគឺជាប្រភេទសេរ៉ូមបែបនេះសេរ៉ូមដែលឆាប់ជ្រាបចូលស្បែកល្អមែនតើអញ្ចឹងនៅពេលដែលលោកអ្នកប្រើទៅវាអត់ចំណាយពេលយូរសម្រាប់រងចាំថាអូតំមតើវារៀបចូលស្បែកឬក៏យ៉ាងម៉េចទេគឺប្រើពេលតែមួយថ្ងៃទេគឺវាជ្រាបចូលស្បែកយើងអស់ចឹងតែម្ដងចា៎ហើយងាយស្រួលប្រើមែនតើមួយថ្ងៃគឺប្រើតែពីរដងឬពេលប្រឹកពីរដងទៅយូរ